បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរតរប្រិយមិត្តពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានរបណ្ដាសង្គម YouTube ប្រចាំក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់គ្នាបាទថ្ងៃនេះបងជួបគ្នាជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយបាទហើយថ្ងៃនេះផងដែរខ្ញុំបាទក៏មានអត្ថបទបាទព័ត៌មានបាទថ្មីថ្មីផ្លែផ្លែបាទចំនួនបាទ2អត្ថបទដើម្បីលើកយកមកអានចែកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់កំសាន្តបាទតាមនឹងខ្ញុំបាទធ្វើការអានខ្ញុំបាទក៏សូមឲ្យប្រិយមិត្តទាំងអស់គ្នាបាទជួយចុចនៅ Subscribe បាទដល់ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីនៅទទួលបាននូវអត្ថបទព័ត៌មានបាទថ្មីថ្មីពីរូបខ្ញុំបាទជារៀងរាល់ថ្ងៃបាទហើយដែលអត្ថបទព័ត៌មានបាទទី1នេះដែលមានចំណងជើងថារកឃើញហើយបងប្អូនបាទវិធីព្យាបាលបាទរលកសាច់បាទដោះបំពង់កបាទសូមជួយអាសាឲ្យអ្នកជំងឺនេះបានដឹងផងបាទវិធីសាស្ត្រអ្វីទៅប្រិយមិត្តអញ្ចឹងយើង complete ជួយជួយសាបាទអូខេប្រិមវិជ្ជនថារឿងរ៉ាវនេះបាទមាននៃខ្លឹមសារបាទតែជាយ៉ាងណានោះខ្ញុំបាទកសិនអរំប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានទស្សនាជាមួយនឹងខ្ញុំបាទនាពេលបន្តិចទៀតនេះបាទជំងឺរលាកបាទក្រពេញបាទអាមីដែលបាទរលាកបាទសាច់ដុះបាទបំពង់ករោគចិត្តបាទអជីនឹងវងអជីនឹងវងអាចិញវងប្រិមិត្តបាទវិធីធ្វើយកអាចិញនឹងវងមក10ទៅ12សន្លឹកបាទដាក់ក្នុងទឹកបាទកន្លះកែវដាំឲ្យពុះបាទរយៈពេលបាទ10នាទីបាទវិធីប្រើប្រាស់ត្រង់បាទយកទឹកបាទនឹងបន្ថែមក្រូចឆ្មាអាចបន្ថែមទឹកឃ្មុំបាទមួយស្លាបព្រាកាហ្វេផឹកបាទ3ដងក្នុងមួយថ្ងៃរយៈពេល2ទៅ3ថ្ងៃកំណត់ចំណាំខ្ញុំបាទសូមចែកជូនបាទវិធីព្យាបាលនេះបាទសម្រាប់ជាព័ត៌មាននិងជាចំណេះដឹងបាទសូមពិនិត្យនិងពិគ្រោះយោបល់បាទជាមួយបាទវិជ្ជាបណ្ឌិតឬគ្រូពេទ្យបាទជំនាញឲ្យបានច្បាស់លាស់និងអស់លទ្ធភាពបាទជាមុនវិធីនេះអាចប្រើសាឡបងនៅពេលដែលមិនបានបាទមិនមានបាទជំរឿផ្សេងបាទសម្រួលអត្ថបទដោយបាទសាងសុផាឡែនបាទប្រិមិត្តបាទអត្ថបទព័ត៌មានទី1នេះគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងយើងងាកមកតាមដាននៅអត្ថបទព័ត៌មានបាទទី2វិញម្ដងបាទអត្ថបទព័ត៌មានទី2នេះដែលមានចំណងជើងថាបាទកូនស្រីបកស្រាយរឿងចោលបាទធ្វើកែនំខេកបាទដណ្ដើមប្តីគេបាទជាមួយតែបកស្រាយយ៉ាងម៉េចបាទប្រិមិត្តឲ្យយើងមកទស្សនាបន្តិចអស់គ្នាជាមួយតែបកស្រាយយ៉ាងម៉េចទៅបាទខេត្តព្រះសីហនុបាទករណីបាទធ្វើកែស្រីរូបស្រស់បាទលោមីដែលតូចចិត្តបាទរឿងស្នេហាបាទខលបំណងបែកបាក់ពីប្រុសបាទស្នេហ៍ជនជាតិអាមេរិកនិងថែមទាំងត្រូវបានកូនស្រីរបស់ប្រុសស្នេហ៍រូបនោះចោទប្រកាន់ថាបានដណ្ដើមប្តីគេរបស់គេធ្វើឲ្យប៉ះពាល់ដល់បាទកិត្តិយសនិងកេរ្តិ៍ឈ្មោះយ៉ាងខ្លាំងរហូតដល់ធ្វើកែស្រីបាទលោមីមានគំនិតខ្លីអាដៃនឹងលេបថ្នាំសម្លាប់ខ្លួននោះពេលនេះត្រូវបានបាទភិក្ខីកូនស្រីរបស់គូស្នេហ៍ជាជនជាតិបាទអាមេរិករូបនេះបានចេញមុខបកស្រាយគ្រប់យ៉ាងតាមរយៈការ live វីដេអូបាទនៅក្នុងបណ្ដាសង្គមរបស់ Facebook ជាមួយតាមយ៉ាងមិនខ្លះប្រិមិត្តបាទនារីវ័យក្មេងដែលជាកូនស្រីរបស់អតីតសង្សារត្រូវកែស្រីបាទលោមីរូបនេះមិនត្រូវបានស្គាល់អត្តសញ្ញាណឈ្មោះបាទទេគ្រាន់តែដឹងថាមានគណនី Facebook ឈ្មោះបាទពិសីស្តេនបាទចំណែកថៅកែស្រីបាទរូបស្រស់រូបនោះអមមានឈ្មោះបាទអញ្ញឹមសុកលេងបាទហៅលោមីជាម្ចាស់ហាងនំខេកបាទយីហោ The Gnome The Gnome Cakes បាទមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវលេខ143កន្លែងអាកែងផ្លូវលេខ284ម្ដុំខាងក្រោយបាទរោងកុនអាការីរមបាត់ច្បាស់
អគ្គិរំចាស់បាទតាមរយៈ live វីដេអូរយៈពេលបាត់ជាង30នាទីម្ចាស់គណនីបាទពិសី Stain បានរៀបរាប់ថាឥឡូវនឹងខ្ញុំមកនិយាយរឿងបាទម្នាក់ស្រីដណ្ដើមប្តីគេនឹងហើយបាទគាត់គម្រាមគ្រួសារខ្ញុំមិនមែនសុខសុខខ្ញុំទៅជេរគាត់ទេតែគាត់ទេសុខសុខបាទមកជេរខ្ញុំមុនហើយមិនមែនបាទជេរតែម្ដងទេគឺ3ដងបាទទាំងលើកនេះហើយបាទទៅធ្វើឲ្យខ្ញុំទ្រាំមិនបានក៏ឆាតបាទទៅជេរវិញបាទព្រោះមនុស្សនឹងបាទធ្វើខុសហើយសំទោសដដែលដដែលពេលអពេ3ដងហើយជេរខ្ញុំរហូតគាត់បានប្រើឲ្យមនុស្សបាទប្រុសម្នាក់ឆាតមកគម្រាមមកខ្ញុំនិងគ្រួសារខ្ញុំថាប្រសិនបើមិនចង់ឲ្យមានបញ្ហាធំទេត្រូវលុបគ្រប់យ៉ាងដែលបានខ្ញុំបានផុសខ្ញុំនឹងបាទអត់ខ្ញុំបាទអត់លុបទេបើឯងបើអ្នកឯងបាទអត់សំទោសខ្ញុំដំបូងឡើយកើតរឿងបាទឡើងមកគឺគាត់ជាសង្សារមកខ្ញុំតែមិនអោយបារម្ភខ្ញុំដឹងទេព្រោះម៉ាក់ខ្ញុំនៅកំពង់សោមប៉ាខ្ញុំនៅភ្នំពេញដល់ពេលគាត់បែកបាក់គ្នាបែកគ្នានឹងគាត់អត់ទ្រាំលែងបាលែងប៉ាខ្ញុំទេនៅតែឆាតរកប៉ាខ្ញុំខលរកប៉ាខ្ញុំណាត់ប៉ាខ្ញុំចេញក្រៅដល់ថ្ងៃមួយខ្ញុំឡើងទៅភ្នំពេញពេលហ្នឹងបាទគាត់បែកគ្នាហើយបាទពេលនោះខ្ញុំជិះឡានទៅក្នុងនៅខាងមុខបាទតែគាត់ខឹងគាត់ដេញបាត់ខ្ញុំទៅអង្គុយបាត់ក្រោយតែខ្ញុំខ្លាខ្លាំងដែរខ្ញុំអត់ចេញខ្ញុំនៅអង្គុយមុខនឹងគាត់ខឹងរឿងនឹងមួយដល់រឿងបន្ទាប់បាទគាត់សំភោលបាត់ហាងថ្មីគាត់ខ្វះលុយគាត់សុំលុយប៉ាខ្ញុំហើយបាទគាត់ចង់បានឡានទៀតគាត់សុំលុយប៉ាខ្ញុំបាត់2 3000តែប៉ាខ្ញុំអត់ឲ្យទេព្រោះគាត់ទុកចំណាយបាត់លើអ្វីផ្សេងមិនមែនបាត់ចំណាយលើមនុស្សស្រីដោយគាត់ប៉ុន្តែប៉ុណ្ណឹងទេបាទទៅគាត់ខឹងរឿងនឹងជាលើកទី2បាទគាត់យកលុយបាទសំខាន់គាត់ហ៊ានធ្វើគ្រប់យ៉ាងដើម្បីលុយគាត់សាហាវណាស់បាទគាត់ថាប៉ាខ្ញុំតាមរំខានគាត់ឆាទៅគាត់ខលទៅគាត់តែតាមពិតបាទគាត់ទេជាអ្នករំខានប៉ាខ្ញុំតាមពិតបាទមុនដំបូងគឺយើងល្អជាមួយគ្នាមែនតែនឆានិយាយបាទជាមួយគ្នាបាទចុះឡើងបាទតាមពិតទៅបាទខ្ញុំកាន់តែជឿប៉ាដឹងថាប៉ាមានស្រីបាទយើងបិទមាត់អត់ហ៊ានបាទឲ្យប៉ាដឹងទេហើយខ្ញុំនិងគាត់បាទគឺត្រូវគ្នាណាស់តែក្រោយមកក៏ចាប់ផ្ដើមមានរឿងបាទគាត់ច្រណែនខ្ញុំប្រពន្ធចង់ច្រណែនកូនអពេលគាត់បែកគ្នាគាត់ព្យាយាមបាទផុសនៅលើ Facebook បាទចង់ឲ្យគេដឹងថាប៉ារបស់ខ្ញុំជាអ្នកបាទតាមរំខាំងគាត់ចង់ត្រូវគ្នាបាទជាមួយគាត់វិញតែតាមពិតប៉ាខ្ញុំមិនព្រមបាទត្រឡប់ទៅរកគាត់វិញទេហើយគាត់បាទទៅបាទជាអ្នករំខានប៉ាខ្ញុំហើយទៅជារំខានប៉ាខ្ញុំដល់ពេលខឹងបាទប៉ាខ្ញុំអត់ត្រូវរើវិញក៏លេងមកបាទខ្ញុំក៏លេងមកខ្ញុំបាទតែម្ដងគាត់និយាយថារឿងរវាងគាត់និងប៉ាខ្ញុំមិនចង់ឲ្យមិនចង់ឲ្យខ្ញុំបាទទៅពាក់ព័ន្ធទេតែខ្ញុំជាកូនខ្ញុំទ្រាំមិនបានឃើញចរិតគាត់អញ្ចឹងបាទគាត់ធ្វើខុសតែគាត់ព្យាយាមមកធ្វើខ្លួនឯងត្រូវទម្លាក់កំហុសគ្រប់យ៉ាងបាទមកប៉ាខ្ញុំមនុស្សបាទចូលចិត្តដណ្ដើមប្តីគេបាទព្រោះអីប្តីគេបាទលុយច្រើនប្តីប្រពន្ធគេកសាងលុយនេះរាប់ម៉ឺនរាប់លានដុល្លាររាប់ឆ្នាំមកហើយបាទតែមកចង់បានហ្វ្រីហ្វ្រីមិនមិនកើតបាទអ្នកទាំងអស់អាគ្នាបាទច្បាស់ជាគិតថាគាត់ត្រឹមត្រូវបាត់ណាស់បាទខ្ញុំអត់បង្ហាញផុសតាងបង្ហាញសារអីអញ្ចឹងច្បាស់ជាថាបាទគាត់ត្រឹមត្រូវណាស់បាទ
បាទដោយឡែកនៅថ្ងៃបាទទី2ខែមិថុនាឆ្នាំ2018បាទម្ចាស់គណនី Facebook ក៏មីស៊ីអឡូមីបានបង្ហោះសារមួយថាបាទឃើញហ៊ូសចិត្តមិនដឹងនិយាយមិនឲ្យសមខ្ញុំឈឺចាប់ដោយសារក្មេងស្រីម្នាក់បំផ្លាញឈ្មោះខ្ញុំពិសីបាទ Storin Stein បាទវាបំផ្លាញអ្វីៗដែលខ្ញុំខំកសាងកន្លងមកហើយវាថាខ្ញុំយកប្តីគេហើយញុះញង់សង្សារខ្ញុំឲ្យជឿវាបាទគ្រប់យ៉ាងថាខ្ញុំនឹងអស្ចារ្យឡាញ់តែលុយគេបាទធ្វើស្នេហ៍បាទហាងរាល់ថ្ងៃបានមកពីបាត់ដើរសុំគេបរិហាកែខ្ញុំជេរឌឺខ្ញុំសពគ្រប់បែបយ៉ាងបាទអារម្មណ៍ធ្លាក់ចុះបាទមួយពេលដែលបាត់បង់បាទគ្រប់យ៉ាងវាធ្វើឲ្យខ្ញុំសម្លាប់ខ្លួនបាទតែបន្ទាប់ពីលេបថ្នាំហើយខ្ញុំគ្រាន់តែសម្លាប់អត់ងាប់ទេហើយបងប្អូនបាទខ្ញុំមកពេញនឹងអញ្ចឹងខ្ញុំឃើញបងប្អូនខ្ញុំហើយខ្ញុំមានអារម្មណ៍ថាខ្ញុំគិតខុសអខ្ញុំមិនគួរគិតខ្លីទេបាទខ្ញុំត្រូវរងងំហើយបាទក៏លែងចង់ងាប់ទៀតអខ្ញុំមិនបានចាប់រឿងមកស្នេហាដល់ឋានៈចង់ងាប់ទេបាទសូមបងប្អូនយល់ផងចុះបាទតកតងទៅនឹងបាទករណីរវាងរវាងថៅកែស្រីបាទអ្វីក្មេងរូបសោះនិងកូនស្រីរបស់អតីតសង្សារខាងលើនេះនគរធំមិនអាចបាទសុំការបញ្ជាក់បន្ថែមពីស្វាមីខ្លួនភិក្ខីបាទសុំដំណោះខាងលើបាននៅឡើយទេបាទយ៉ាងណាយើងរងចាំបាទការបំភ្លឺពីបាទគ្រប់ភិក្ខីពាក់ព័ន្ធទាំងអស់បាទអូខេព្រះមេខ្ញុំបាទសូមបញ្ចប់អរបတ်ព័ត៌មានទាំងអស់នេះតែត្រឹមហ្នឹងបាទតែមុននឹងបញ្ចប់ខ្ញុំបាទសូមធ្វើការបាទរខានតៃអភ័យទោសបាទរកការអធិប្បាយទៅបាទពីសំដីលេលោតខកខ្វះខាមិនសមរម្យមកត្រង់ចំណុចមានណាក្តីខ្ញុំបាទក៏សូមព្រះមេទាំងអស់គ្នាអភ័យទោសដល់រូបខ្ញុំបាទផងបាទអូខេខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមហ្នឹងបាទសូមអរគុណនិងសូមគោរពលា